នៅក្នុងការនិពន្ធរឿងផ្សេងៗកវីបុរាណខ្មែរតែងតែប្រើនិមិត្តរូបជំនួសការនិទានព្រឹត្តិការណ៍ដោយលម្អិតនិងការពន្យល់ហេតុផលតាមបែបបទក្រិតក្រមលោកិយសច្ចៈតាមរយៈនិមិត្តរូបទាំងនោះបុព្វកវីខ្មែរបានបង្កប់ន័យដ៏ជ្រៅជ្រះទុកឲ្យអ្នកអានរកឃើញដោយខ្លួនឯងព្រោះថាបើនឹងនិយាយរាយរាប់ឲ្យចំចំណុចទស្សនវិជ្ជានីមួយៗវានឹងនាំឲ្យប៉ះពាល់ដល់មជ្ឈដ្ឋានផ្សេងៗមិនថាឲ្យតែនៅក្នុងវណ្ណកម្មអក្សរសិល្ប៍ប៉ុណ្ណោះទេដែលកវីវិចិត្រករខ្មែរបាននាំគ្នាប្រើវិធីសាស្ត្របែបនេះទោះនៅក្នុងរូបចម្រាក់នានាក៏គេសង្កេតឃើញមាននិមិត្តរូបជាខ្សែចង្វាក់ដូចគ្នាអញ្ចឹងដែរប៉ុន្តែដើម្បីយល់អំពីន័យដែលបង្កប់នៅក្នុងរឿងទាំងរាយនោះគេត្រូវយល់អំពីបរិបទនៃវប្បធម៌អរិយធម៌ខ្មែរឲ្យបានច្បាស់សិនជាពិសេសបរិបទនយោបាយនៃសម័យកាលនីមួយៗក្រៅពីអន្តរាគមនៃពពួកទេវៈដែលគ្រប់គ្រងលោកយើងនេះគេឃើញមាននិមិត្តរូបជាច្រើនទៀតដូចជាការដណ្ដើមយកនារីរូបស្អាតបំផុតក្នុងលោកមកធ្វើជាប្រពន្ធជាដើមប៉ុន្តែជោគជ័យឬបរាជ័យវាអាស្រ័យជានិច្ចទៅនឹងគុណសម្បត្តិជាច្រើនប្រការដែលគេត្រូវបង្ហាញឲ្យឃើញបើពំនោះសោតទេគឺអាស្រ័យទាំងស្រុងទៅនឹងឆន្ទៈរបស់ព្រះឥន្ទ្រាធិរាជដែលនៅក្នុងវប្បធម៌ខ្មែរជាទេវៈដែលគ្រប់គ្រងសត្វលោកដូច្នេះឃើញថាជាសណ្ដាប់ធ្នាប់មួយដែលគ្មានអ្នកណាអាចរំលងក្រឡាបានឡើយទោះជាស្ដេចឬរាជសាមញ្ញក្ដីបើត្រឹមតែមានអំណាចប៉ុណ្ណោះគឺមិនគ្រប់គ្រាន់ទេគឺត្រូវមានការកសាងប្រាជ្ញាការកសាងសីលធម៌ឲ្យបានល្អទៀតផងទើបបានត្រូវព្រះឥន្ទ្រាធិរាជជួយយកអាសាគ្រប់ទេសកលបាននៅថ្ងៃអាទិត្យនេះខ្ញុំសូមយករឿងភូកុកុមាររបស់ព្រះក្រាំងនងមកធ្លុះបញ្ចាំងដូចតទៅភូកុកុមារជាមនុស្សកំសត់ម្នាក់ដែលបានត្រូវព្រះឥន្ទ្រាប្រគល់បុត្រីម្នាក់មកឲ្យធ្វើជាភរិយាប៉ុន្តែដោយនាងមានរូបសម្បត្តិល្អអស្ចារ្យព្រះរាជាក៏ចង់បាននាងមកធ្វើជាមហេសីបន្ទាប់ពីបានប្រើកលបិចបោកបញ្ឆោតចៅកំសត់យើងគ្រប់បែបយ៉ាងប្របាទព្រមទត់ក៏ចាប់យកភូកូកុមារទៅឃុំឃាំងប៉ុន្តែនាងជាភរិយាបានគេចខ្លួនបាត់ទៅនៅទីបំផុតភូកូកុមារក៏បានជួបនឹងប្រពន្ធវិញបន្ទាប់ពីរត់ចេញផុតពីទីឃុំឃាំងហើយឆ្លងមហាសាគរជាមួយឆ្កែមួយមកដល់នគររបស់បិតាក្មេកនៅក្នុងរឿងភូកុកុមារនេះដែលព្រះក្រាំងនងបាននិពន្ធនៅឆ្នាំ1804គេឃើញថាសូម្បីតែប្របាទព្រំប្រទាត់ក៏យកនារីរូបស្អាតនោះមិនបានដែរព្រោះជាសេចក្តីប្រាថ្នាមួយដែលប្រឆាំងនឹងឆន្ទៈរបស់ព្រះឥន្ទ្រាធិរាជរីឯសំណួរដែលគេអាចចោទសួរគឺថាហេតុដូចម្តេចបានជាអ្នកនិពន្ធយកនារីរូបស្អាតឬអស្ចារ្យហើយជាបុត្រីរបស់ព្រះឥន្ទ្រាទៀតនោះមកធ្វើជាកម្មវត្ថុនៃការវិវាទរវាងចៅកំសត់ភូកុកុមារនិងព្រះរាជានៅក្នុងវប្បធម៌អរិយធម៌ខ្មែរស្រីដែលមានរូបល្អដាច់គេជាទីពេតី
ជាសុបិនរបស់មនុស្សគ្រប់រូបគឺប្រៀបបានទៅនឹងអំណាចឬផ្នែកធំបំផុតនៃអំណាចដូច្នេះដែរអ្នកណាអាចដណ្ដើមយកអំណាចនេះបានគឺពិតជាបានអំណាចគ្រប់បែបយ៉ាងរូបសម្បត្តិរបស់នារីដែលនៅក្នុងវប្បធម៌អរិយធម៌ខ្មែរជាទ្រព្យសម្បត្តិប្រទេសជាតិមួយដ៏សំខាន់ដែលព្រះរាជាមិនអាចប្រគល់ទៅឲ្យអ្នកណាទៀតបានឡើយស្រីជាភេទមនុស្សដែលគ្រប់គ្រងស្រុកខ្មែរមុនគេបង្អស់ពលគឺព្រះនាងសោមាស្រីជាអ្នកគ្រប់គ្រងដ៏ពូកែហើយបើមានរូបឆោមឬអត់ដាច់គេទៀតនោះគឺគ្មានអំណាចអ្វីអាចខ្លាំងជាងបានឡើយនេះជានិមិត្តរូបមួយដ៏សំខាន់ដែលបុព្វកវីតែងយកមកប្រើដើម្បីលើកឡើងអំពីអំណាចមួយបែបដែលអ្នកគ្រប់គ្រងមិនអាចអត់បាននៅក្នុងរឿងភូកុកុមារនេះព្រះឥន្ទជាអ្នកកំណត់ជោគវាសនាគឺបានប្រគល់អំណាចទៅឲ្យចៅកំសត់យើងព្រោះភូកុកុមារជាតួអង្គព្រះពុរិស័ទប៉ុន្តែនេះគ្រាន់តែជាការច្នៃប្រឌិតរបស់កវីព្រះឃ្លាំងនងប៉ុណ្ណោះព្រោះនៅក្នុងគម្ពីរបញ្ញាជាតកគេពុំឃើញមានតួអង្គនេះទេនៅក្នុងជាតិទាំង50របស់ព្រះពុរិស័ទ។